លោកកាឌីណាល់ Petro Parolin បញ្ជាក់អំពីកោជំហរនៃគំណាយទម្រង់របស់ព្រះសហគមន៍លោកកាឌីណាល់ Petro Parolin នាយករដ្ឋមន្ត្រីនៃសន្តិអាសនៈបានឆ្លើយតបនឹងសំណួររបស់អ្នកសារព័ត៌មានពាក់ព័ន្ធនឹងគំណាយទម្រង់របស់សម្ដេចប៉ាបលោកកាឌីណាល់បានបញ្ជាក់ថាដំណើរការគំណាយទម្រង់របស់សម្ដេចប៉ាបនឹងមិនដើរថយក្រោយនោះឡើយលោកកាឌីណាល់បានឆ្លើយតបទៅនឹងសំណួរថាព្រះសហគមន៍គឺទាមទារគំណាយទម្រង់ដូចនេះយើងនៅតែបន្តអធិដ្ឋាននិងសូមអត់ធ្មត់តែច្បាស់ណាស់ថាគំណាយទម្រង់ជាសកម្មភាពនៃព្រះវិញ្ញាណគំណាយទម្រង់នេះមិនអាចដើរថយក្រោយនោះឡើយលោកបានបន្តទៀតថានេះគឺជាករណីដ៏ចាំបាច់ដែលព្រះសហគមន៍ត្រូវតែដើរដំណើរទៅមុខដើម្បីឆ្លើយតបនឹងបរិបទនៃដំណើរវិវត្តទៅរបស់ព្រះសហគមន៍នៅក្នុងពិភពលោកនាពេលបច្ចុប្បន្ននេះ